នៅធ្វើជារកខកគាត់តែឃើញយើងមកភ្លាមធ្វើអញចូលហាត់បណ្ដាលលើណាឯណាពើមហ៎យើងគួរតែហោះទីទៅរករឿងនេះហ្នឹងឯងអឺទៅអីមិនហ្នឹងចង់សម្លាប់យើងមែននេះមកគុំតែយើងកិច្ចតន់ណាកុំឲ្យដួលដល់ក្បាលបែរនេះសុំតោះខ្ញុំអត់មានចេតនាគ្មានចេតនាតែយើងគិតថានាងមានចេតនាច្រើនជាងប្រហែលជានាងចង់សងសឹកយើងដែលយើងធ្វើជ្រុបទឹកដាក់នាងត្រូវអត់មិត្តភក្តិខ្ញុំគ្មានចេតនាទេមិនមែនទេមិត្តភក្តិខ្ញុំអត់មានចេតនាទេពួកនាងកុំកាន់ជើងគ្នាពេកអ្នកគ្រូអ្នកគ្រូពោជាគ្រូគេចឹងគួរណាតែមានចិត្តខន្តីខ្លះទៅកុំឲ្យមានឈ្មោះគ្រូត្រឹមតែជាគ្រូណែនាងសម្ដីរបស់នាងដូចជាយើងជ្រុលបន្តិចណាយើងគិតថាគ្មានអីជ្រុលផងសម្រាប់ពួកនាងយើងគ្រាន់តែចង់មកហ្នឹងមកប្រាប់ពួកនាងថាយើងគឺជាណាគេណាមួយគិតថាសម្ដីប៉ុណ្ណឹងសម្រាប់មនុស្សមកពីឆ្ងាយពីពួកនាងវាគ្មានអីលឹះលួយយើងមកនេះចង់ប្រាប់ពួកនាងថាយើងឈ្មោះសុភមង្គលជាកូនមេភូមិមឿននៅក្នុងភូមិហ្នឹងចាំឲ្យច្បាស់ហើយកុំភ្លេចទៀតឮនៅដោយខ្លួនឯងអស់ចានណាស់អញ្ចឹងណែសម្បត្តិត្រឹមតែជាកូនស្រីមេភូមិឯងអូយបែមឯងណែសពតទៅវិញដោយសារតែឯងនេះមិនប្រកាន់ពួកគេបានជាពួកគេនេះចេះតែចង់មកជន់ឯងហ្នឹងណាប៉ុន្មានឯងសពតទៅវិញគេណែហ៊ានមកជន់យើងឯងមិនអាចទេសំខាន់លើយើងខ្លួនឯងឯងតោះជប់គិតជប់ចិត្តខ្លួនណាតោះប្រមូលបានទៅទេតោះអស់ឡើយដៃយើខ្លាំងតិចខ្លាំងតិចបាំងបាំងទីបាំងបាំងទីអូនទៀតទៀតបាំងបាំងបាំងទួតបាំងទួតបាំងទួតបាំងទៀតទៀតអូអាណូទៀតទៀតទៀតអូយខ្លាំងទៀតបើយើងបាក់ដៃទៅទៀតអូយខ្លាំងទៀតហេទៀតហេអើយមួយមួយតែដៃចៃកៃកៃអូទៀតហត់ណាស់លោកគ្រូចង់ឆ្នាំគេខ្លាំងកៃទៀតទៀតវាយកែងអូយទៀតតែតែខ្ញុំចង់ទៅស៊ីបាក់អីគុំអូហាក់ទៀតបដអត់បដាលទេណាវាយវាយទៀតទៀតអីចង់ទៀតគុំចាំថ្ងៃលៀងផងនេះអូគុំអូទៀតវាយកែងវាយកែងទៅផ្ទះខ្ញុំមកខ្ញុំចង់ទៅស៊ីបាយទេទៀតទៀតទៀតចាំថ្ងៃលៀងទេទៀតដល់ខ្លាំងមកអូអញរងទៀតទៀតទៀតអូយទៀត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 អរទៀតហាក់ខ្លាំងតិចតោះបាក់ទៀតខ្លាំងយ៉ាងទៀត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 វាយកែងកែងមកអស់ជួយស្នាមកាក់ទៅទៀតខ្លាំងតិចខ្លាំងតិចគូវាយអានេះគាត់ហាត់តើវាយមកមកកែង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 អូលីកែងទៀតកែងខ្ញុំឡើយចាប់អើយកែងទៀតអត់ឆ្នាំណាគ្រូឲ្យដឹងទៀតមកណាអត់មានអ្នកគេហ៊ានបិទខ្ញុំតាមលោកគ្រូឲ្យមកហ៊ានបិទឆ្នាំណាទៀតជួយទួតអូវាយកែងជួយជាទៀតទៀតអត់ទៀតណ៎ណាទៀតមួយពីរមួយពីរ
ពួកអត់ក្បាលនេះទៀតវាយកៃបានហើយឈប់ហើយហើយទៀតឈប់ហើយណែអ្នកគ្រូសពតទេវីកុំខំផងពេកណាប្រកាសអត់ថាខ្លួនឯងណានឹងអាចឈ្នះរង្វាន់ជួយដល់សហគមន៍ហ៎កុំខំពេកណាអ្នកគ្រូសពតទេវីប្រយ័ត្នតដាច់ខ្ចល់ងាប់ខាន់បានឡើងប្រកួតណាហើយរង្វាន់ទាំងអស់ហ្នឹងធ្លាក់មកលើដៃយើងដែលមិនបាច់ច្បាច់ប្រកួតណាខ្ញុំជាអ្នកហាត់ខ្ញុំដឹងខ្លួនឯងថាខ្ញុំហាត់បានប៉ុណ្ណាយើងគ្រាន់តែមានបំណងល្អចង់ដាស់តឿនតាខែងលោក្តីសម័យរបស់នាងត្រូវរលីងបាត់ហើយសំបីតជីវិតក៏គ្មានទៅផ្ទះវិញដែរណែនាងណែហើយនៅមកមុខសុភមង្គលដល់ណាទៀតហ่าមិនក៏មិនអស់គុណពីបំណងល្អរបស់នាងអើម៉ែណាមនុស្សស្អីគ្មានដឹងគុណសោះយ៉ានាងកុំសង្ឃឹមមិនសោះណាថានាងនឹងឈ្នះរង្វាន់នឹងកុំសង្ឃឹមសង្បី 10% ព្រោះយើងដឹងថាយើងនឹងឈ្នះការប្រកួតនឹងទោះបីសមត្ថភាពយើងមិនដល់នាងក៏ដោយលឺហ៎យើងហើយនៅចាណែនាងមានល្បិចអីហានាងសុភមង្គលដល់ពេលហ្នឹងពួកនាងនឹងដឹងហ៎បោះទៅវិញបាទវិញតើពួកវានិយាយច្បាស់លាស់អញ្ចឹងនាងប្រកាសថាច្បាស់ជាពួកវាធ្វើបានហើយណែតែខ្ញុំគិតថាពួកនាងហ្នឹងបានតែសំដីច្រើនជាងមើលរឹកពីពួកគេចាក់ច្រាញ់ដល់ហើយណែស្ព័តទេវីតែថាបើសិនជាឯងប្រកួតចាញ់គេពួកគេនេះប្រកាសជាសាច់ចំអស់ឯងស្លាប់ជាមិនខានទេប៉ុន្មានហ្នឹងខ្ញុំខ្លាចទេវ៉ាវវ៉ាវធ្វើការអ្នកមហាសោជាមួយអត់អ្នកគ្រូដៃជើងលះហ៎អូ Isn't good to me ហ្នឹងវាវិលលឿនប្រកាន់វាអីគ្រូនេះអ្នកគ្រូចូលចិត្តបាញ់បណ្ដាលមកអូក្តីបណ្ដាលរបស់ខ្ញុំមកខ្ញុំចូលចិត្តនិយាយតែរឿងងំចឹងហ៎តើបែរដូចមកខ្ញុំអត់ទៅអូនស្ដាប់អង្គុយអស់ហើយស្គាល់ស្គាល់ក៏លោកមេភូមិនោះអីអូខេទេអូខេទេស្គាល់តើមានអីតែអ្នកដែលខ្ញុំចង់មកសំជាមួយគឺម្នាក់នេះអ្នកគ្រូច្បាស់ហ៎បាក់យាយច្រើនឯងនេះរត់អីអាចទៅហៀនណាអីលេងមែនអីណែតែអ្នកគ្រូនេះមកបង្រៀនកូនសិស្សណែកុំដៃធ្ងន់ពេកបើធូរដៃផងបានហើយកុំល្អឆ្ងតិចលើកមកកុំខឹងមើលធ្វើមុខចឹងអត់ស្អាតទេណាអូយដៃធ្ងន់ផងអូអូយយយយអូណាបាបាបាអូយយយយអូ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 យយយអូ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 យ
លុយបើឯងដាក់ឯងធ្វើចាញ់ការប្រកួតនេះខ្ញុំធ្វើហើយកុំភ្លេចគ្រាប់មើលផងគីឡូវាអត់គ្រប់ចំនួនហើយមួយទៀតឯងរឿងហ្នឹងលាក់ឲ្យចិត្តបើមិនអញ្ចឹងទេលុយចាំប្រមាណហ្នឹងនឹងដកយកមកវិញព្រោះតែឃើញអូនមកបាត់ស្រឹកបាត់ស្រឹកត្រូវទុកទុកញ៉ាំទៅដល់ពេលនោះអូយ៎ណែលោកបណ្ដាគេវាយទៅខាងលើអត់មានវាយខាងក្រោមទេណាខ្ញុំចង់វាយមិនក៏បានដែរអត់មានអញ្ញាកណ្ដាផងព្រឹកមកសំណែកិច្ចតនណាមកអូយ៎អូយ៎ណែអូយអូយមិនដឹងគ្រូអីមិនអីអូយធ្វើម៉េចទៅខាងលើអត់ឲ្យវាយខាងក្រោមទេអូយទៅលើបានអីមកគេអូយអូយហើយកូនអូយជួយគូខ្ញុំចង់ឲ្យនេះដឹងខេកាកុំឲ្យមើងឯងមនុស្សស្អីចឹងទៀតអូយអត់ទេមកយ៉ាមកយ៉ាមកមើលមើលមើលបាយអស់ហើយអូយទៅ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 ចូលអូនណាចង់អស់មើលបងមើលមើលមើលជួយអងជួយដែរឈ្មោះចំបៃចំបៃ10000អូនេះអីកូនកាំងនេះអត់មកមកទៅបាត់ចូលមកតាមតាមសធាតាមសធាបាន5000នឹងឯង5000ខ្ញុំខ្ញុំឈ្មោះឆាំងខ្ញុំឈ្មោះឆាំងអូយអ្នកគេក្តាស់លឺដល់ហើយខ្ញុំទៅសិនទេញ៉ាំលឺសូពុកមេពុកម៉ែបងប្អូនអ្នកភូមិទាំងអស់គ្នាបាទឯងនឹងការប្រគល់បដាកលាការនេះតារមូលធិជួយដល់សហគមន៍របស់ភូមិយើងបានចាប់ផ្ដើមប្រគល់ហើយខ្ញុំនិយាយថាពុកមេពុកម៉ែបងប្អូនអ្នកគ្នានឹងជួយចិត្តទឹកអារម្មណ៍នៅក្នុងការប្រគល់មួយនេះដោយសារតែកលាការនេះបងយើងមួយមួយចិត្តតែខ្លាំងខ្លាំងប្រចាំភូមិOh, my God.
វាអត់គ្រប់ចំនួនហើយមួយទៀតឯងរឿងហ្នឹងលាក់ឲ្យចិត្តបើមិនអញ្ចឹងទេលុយចាំប្រមាណហ្នឹងនឹងដកយកមកវិញចាំឡើងឯងចំណឹងដល់មាត់ហ៎តោះយើងទៅវិញរាល់តែឃើញមកបាត់ស្រឹកបាត់ស្រឹកត្រូវលាក់ទុកញ៉ាំទៅដល់ពេលនោះ
វិញហ្វ្រេនស្រីអង្គរយើងចាត់ការរឿងរ៉ាវគេអឺមិនបកកាយមួយម៉ាត់ទេណាបើសិនជាតែគ្រូនឹងបាញ់ឈ្នះហ่าយើងនឹងមានផែនការទី2របស់យើងតែមើលទៅគ្រូនឹងខ្លាំងណាស់ហើយកីឡាការនេះម្នាក់នឹងដូចឡើងទៅធ្វើបាត់សាច់អីទៅវាយអញ្ចឹងមើលទៅអ្នកគ្រូនឹងដើរឈ្នះ 100% ហ្វ្រេនហើយវាឈ្នះទៅដើម្បីអីបានដល់ដៃយើងពេលវាបកដល់ដៃយើងហើយយូរវាយអ្នកគ្រូនឹងណានអីមកវាយរហូតទៅតែបងវណ្ដាបោះតុងចៃសោមកសុំចាក់អ្នកគ្រូកូនបោះបងការប្រកួតជាមួយអ្នកគ្រូប្រព័ន្ធ TV ទៅកូនបាញ់មិនឈ្នះអ្នកគ្រូប្រព័ន្ធ TV ទេណានាំទៅជឿខ្លួននេះណាអត់ទេពុកខ្ញុំមកត្រូវទៅវាយមួយអ្នកគ្រូប្រព័ន្ធ TV នឹងឲ្យដឹងថាណាគេឈ្នះណាគេចាញ់អ្នកខាងអ្នកខាងបាក់គ្នាហើយWhoa!
បាយទៅនោះស្រាច់ដួលបាក់បងអញអញប្រាំហើយថាកុំអោយឡើងវាយវាយមិនឈ្នះគេទេឃើញឃើញដួលហ៎នេះនេះសុបន្តពីខែនេះគឺអ្នកគ្រូសប៉ាតវីបងចាំចាំចាំបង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 ចាំហើយក៏សូមអំណរអរគុណកីឡាការិនីទាំងអស់ដែលបានចូលរួមហើយសូមអំណរអរគុណអ្នកគុំទាំងអស់ដែលបានចូលរួមឧបត្ថម្ភថវិកាដើម្បីជួយសហគមន៍របស់យើងសូមអរគុណអូកូនស្ទឹងស្ទឹងយ៉ាងម៉េចទៀតអីចាសមត់ហើយនឹងមានមកតាមស្បែកអង្គរអណាទៀតហើយហើយចាសមត់ហើយអញមកវិញទៅហាអ្នកមានឃើញអីស្បែកអង្គរវិញពងបាក់មុខហ៎អឺបាក់មុខលើសចាសមត់អញមានអត់ហ៎បាក់មុខមានកើតហ៎អូសអង្គរអីបងគិតនឹងម៉េចហ៎ហ្នឹងមកបែរតែខ្លួនឯងគេវាយសាប់តែខ្លួនឯងបងត្រឹមជាអញ្ញាកដាទេកុំខឹងបងអីណាអញ្ញាកដាមានសិតខ្លត់តាមិនបន្តគេវាយខ្ញុំដល់ឋានៈហ្នឹងហើយបងគាត់យ៉ាងម៉េចទៅបងក៏បានផាយសោះបាត់ហើយនឹងកុំដោះសារច្រើនពេកបើយើងຕົកខ្ញុំជាសង្សាមិនយើងຕົកឲ្យគេវាយសង្សាខ្លួនឯងដល់ឋានៈហ្នឹងឯងចាប់ពីថ្ងៃហ្នឹងទៅក៏មកតាមខ្ញុំទៀតណាមិនដែរលឺណាតើលឺអង្គស្បគាត់ជាណាមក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 តាចុះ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 មកញញុំមកគេចឹងទៅតែចាប់ពីថ្ងៃនឹងទៅមិនមកតាមទៀតទេលឺលឺតោះពុះឯងដាក់បានហើយលឺអុយអង្គុលអង្គុលអុយមែនចាសមុទ្រអូការប្រកួតមួយហ្នឹងចាសមុទ្រអីរៀបចំបានល្អមែនទេធ្វើបានល្អណាស់អុយល្អក្បាយស្អីហ៎ដល់តែមុខមួនហ្នឹងអារឿងផ្ទៃក្នុងនេះក្បាយបោះហើយរងតែឃើញអូក៏បាត់ត្រឹមបាត់ត្រឹមត្រូវលាក់ទុកទុកញ៉ត់ទៅដល់ពេលនោះកូនមួយណាក៏ដូចកូនមួយណាដែរមកចុះពួកឯងនេះនាំគ្នាទៅណាខ្ញុំប្រហែលមកមិនដែរចាំរកវណ្ដាបើភ្នែកវណ្ដាបើភ្នែកវណ្ដាថ្ងៃណាក៏វណ្ដាវណ្ដាវណ្ដាមកអូនរងតែឃើញអូក៏បាត់ត្រឹមបាត់ត្រឹមទៅដល់ពេលនោះអារឿងផ្ទៃក្នុងនេះក៏បែកបាក់ហើយអត់មើលនោះខ្មៅទៅដូចខ្ទួយទៅចឹងហើយចៅសមុទ្រឯងអត់មានជំរឿអីក្រៅពីបងអង្គុលហ៎អើយជំរឿស្អីហ่าបងថ្លៃ
នេះអញអន់ខ្លាំងណាស់មែនទេទោះបីបងស្រែកខឹងតែប៉ុណ្ណាក៏ដោយក៏យើងតាមនាងរហូតដល់ដាច់ខ្យល់យល់ទេហើយមិនមែនជាអញទេអាប់អូនខ្លាចចាំតែឡាញ់មីស្រីម្នាក់ពិតជាមានន័យខ្លាំងណាស់វិញចាសសមុទ្រហេបាច់ចេះធ្វើអីទេទៅវិញមកអូនឡៃមកទៅវិញលោកឯងចេះហនដល់ឃើញបានយន្តហោះកណ្ដាស់ឲ្យឃើញខ្លែងលេងនោះមកឃើញខ្លែងហត់លេងឲ្យឡើងសុខចិត្តហើយលោកចេះបាត់យន្តហោះកណ្ដាស់នឹងមកពីណាខ្ញុំចេះបាត់មកតាមប៉ាម៉ាក់របស់ខ្ញុំពីខ្មែរឲ្យតែខ្ញុំអត់សុខចិត្តគាត់តែបាត់យន្តហោះនឹងឲ្យខ្ញុំលេងរហូតនឹងរហូតតែខ្ញុំចេះបាត់តាមចុះលោកមានបងប្អូនម្នាក់មិនបានសោកសៅខ្ញុំចឹងចេះតែសួរទៅតែមិនអត់ប្រាប់គាត់អីដែរខ្ញុំអត់មានបងប្អូនហ្នឹងព្រោះខ្ញុំកូនតូចចុះអ្នកគ្រូវិញកូនតូចដែរខ្ញុំក៏កូនតូចដែរអញ្ចឹងខ្ញុំសុំសួរមួយបានអត់សួរអីខ្ញុំចង់សួរពីចំណេះដឹងរបស់លោកហ្នឹងណាខ្ញុំមើលឃើញថាសមត្ថភាពរបស់លោកគឺខ្ពស់ខ្លាំងណាស់ទាំងផ្នែក IT ហើយនិងផ្នែកភាសាបរទេសហើយមិនបានលោកទុកចិត្តចេញពីខ្ញុំពេញហើយមករស់នៅតាមតំបន់ភូមិដាច់ស្រយាលហើយថែមទាំងចូលក្រុមតន្ត្រីនីចៅសមុទ្រទៀតពូតកាស្រឡាញ់ហើយចង់ដើរតាមក្តីសម័យបើចង់ដើរតាមក្តីសម័យមិនមិនរកសាលាតន្ត្រីនៅភ្នំពេញហៀននៅភ្នំពេញសាលាតន្ត្រីច្រើនសឹងអីអាចចំណុចហ្នឹងប៉ាម៉ាក់ខ្ញុំក៏អព្រមក៏តម្រូវខ្ញុំហ៊ានចប់ IT 4ឆ្នាំនៅស្រុកគេសិនហេនេះលោកហ៊ានចប់ផ្នែក IT 4ឆ្នាំនៅស្រុកគេផងវ៉ាវនេះខ្ញុំស្ដាប់ទៅដូចជាអស់ចាស់ដែរលោកក៏ពិតជាអស់ចាស់មែនទេមិនមកលោកដែរប្រាប់ខ្ញុំអញ្ចឹងពូតអ្នកគ្រូសួរច្រើនពេកអញ្ចឹងសួរដែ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 រមិនគួរឲ្យធុញអញ្ចឹងមកខ្ញុំចង់ប្រាប់ណាសួរតែសំណួរអត់ប្រយោជន៍ហោះនេះលោកក៏ថាឬនៅអត់ប្រយោជន៍ហ៎នឹងហើយចុះលោកអត់គិតថាលោកនេះធ្វើឲ្យប៉ាម៉ាក់របស់លោកខកចិត្តទេគាត់ណាខំចំណាយទាំងលុយចំណាយទាំងកម្លាំងកាយកម្លាំងចិត្តឲ្យលោកលោកតែរៀននៅសុខភាពហើយលោកបាយច្បោះបងចោលហើយរត់ពីភ្នំពេញមកនៅតាមភូមិដាច់សញ្ញាចឹងទៀតនេះអត់ចូលវិញតែប្រាប់អ្នកគ្រូថាខ្ញុំមកបងចោលគឺទៅមកបោះលោកហ្នឹងហើយតែអ្នកគ្រូហ៊ានលើមនុស្សវិញឆ្ងាយទេមើលខ្ញុំមានម៉ែតបោះបងការសរសើរចោលណែតែខ្ញុំហ៊ានចប់មុនការកំណត់របស់សាលាបានខ្ញុំត្រឡប់មកភូមិហើយពេញក្តីសម័យរបស់ខ្ញុំទៅនេះលោកហ៊ានចប់មុនការកំណត់របស់សាលាទៀតស្ដាប់មើលតើលោកពិតជាអស់ចាស់មែនតើណានេះណែគាត់តែនិយាយប៉ុណ្ណឹងសោះមិនបានប្រែទុកមុខលឿនម៉េះអេខ្ញុំនិយាយអីប៉ះពាល់តាមណាំលោកThank you.
កមកទៅរកប្អូនឯងហ្នឹងណាអើយបងតរវាទៅអីយកម្សិលមិញក៏វាចោលផ្ទះដែរហើយលឺអ្នកភូមិនិយាយថាវាផឹកស្រាស្វឹងនៅចុងភូមិមកឥឡូវក៏វានៅចុងភូមិហ្នឹងដែរកំពុងតែផឹកដល់សារអញ្ចឹងហើយណាបានពុកតរវាហ្នឹងណាបងក៏បដឲ្យវាទៅមិនបាច់តរវាទេបើពុកក៏តរវាឥឡូវហ្នឹងនាំតែវាបានចិត្តទេហើយពេលវាបានចិត្តទៅវាច្បាស់ជាមិនស្ដាប់ខ្ញុំជាមួយពុកឯងពេលថ្ងៃក្រោយទៅតែវាជាប្អូនរបស់ឯងឯងអត់បារម្ភវាបន្តិចបន្តួចអីទេប្អូនដូចវាមានអីគួរបារម្ភទេពុកវាចង់ទៅណាឲ្យវាទៅនឹងទៅព្រោះអីវាទៅមុខទៅមាត់ខ្ញុំខ្លាំងណាម៉ែមិនគួរណាបង្កើតវាឲ្យមកធ្វើជាប្អូនខ្ញុំនេះហាក់អង្គុលហើយមិនក៏កូនឯងនិយាយអញ្ចឹងកូនឯងនិយាយអញ្ចឹងធ្វើឲ្យពុកខូចចិត្តឯណាតែពុកបង្កាន់ជើងវាមែនត្រូវហើយខ្ញុំមិនមែនជាកូនស្រីល្អទេហើយក៏មិនមែនជាបងស្រីល្អដែរចាប់ពីថ្ងៃហ្នឹងទៅពុកហ៎មិនបាច់ហៅខ្ញុំថាកូនទៀតទេកូនមួយណាក៏ដូចកូនមួយណាដែរមកចុះពួកឯងនេះនាំគ្នាទៅណាខ្ញុំប្រហែលបងវណ្ដាទៅរកវណ្ដាបើភ្នែកវណ្ដាបើភ្នែកវណ្ដាថ្ងៃណាគូវណ្ដាវណ្ដាវណ្ដាប្អូនខំចិត្តហ្មងហ៎សុកសុកទៅបារម្ភពីប្អូនឈួតហ្នឹងតែមកចំទាស់ចិត្តខ្ញុំមើលខ្ញុំឈប់ស្រឡាញ់ពុកទៀតហីបានហើយឈប់ខឹងនឹងពុកទៅពុកមិនទៅរកប្អូនឯងក៏បានដែរប៉ុន្តែកូនឯងនេះត្រូវតែយល់ចិត្តពុកផងពុកណាស្រឡាញ់កូនឯងទាំងពីរនឹងស្មើស្មើគ្នាទេតែកូនឯងនេះជាកូនបងកុំឈ្លោះគ្នាជាមួយនឹងប្អូនធ្វើស្អីកូនឯងធ្វើអញ្ចឹងណាហើយធ្វើឲ្យពុកពិបាកចិត្តហើយញ៉ៃចុះញ៉ៃឡើងកាន់ជើងវាដដែលនោះបើពុកមិនយល់អារម្មណ៍កូនឯងពុកនេះមកលួងកូនឯងធ្វើស្អីពុកនិយាយនេះចង់ឲ្យកូនឯងនេះស្រឡាញ់ប្អូនរៀនធ្វើចិត្តត្រជាក់ត្រជាក់ជាមួយវាបន្តិចទៅបានតាខ្ញុំចិត្តត្រជាក់មួយវាក៏បានដែរប៉ុន្តែបើសិនជាវាអត់គ្រប់ខ្ញុំទៀតខ្ញុំមិនຕົកវាជាប្អូនខ្ញុំទៀតទេហើយឯងក៏មានមាត់ដល់ទីចានមិនឯងជីចាលោកស្រីគឺមាត់មួយទីមួយលោកស្រីអូអូអឯងចេះបាច់ចិត្តបានល្អអឺអញឆាប់ដូចបាយមកបងណាកូនទៅវិកិច្ចខលមកណាអញឆាប់ដូចទៅអាឡូកូនដេវីតឡូម៉ែហើយកូននៅឯណាហេតុអីបានជាប៉ាណាម៉ាក់ជាយាមតាក់តោតកូនតាក់តោមិនបានសោះអញ្ចឹងហ៎អញខ្ញុំសុំទោសហ្មងដែរសារមកវឹកនឹងកូនរវល់អញ្ចឹងកូនទុកទូរស័ព្ទចោលអត់បានបើព្រោះតែឃើញអូនមកបាត់ត្រឹមបាត់ត្រឹមត្រូវទុកទុកញ៉ាំទៅដល់ពេលអូអាយតកឈឺខ្ញុំមួយមែនបាទមកមិនណែបាញ់ទៅណែបងទៀតបងចាក់ទោះចាក់យោអូនលើអង្គុយលេងមកខ្ញុំសិនណានិយាយខ្ញុំប៉ាវបាយអូខ្ញុំមិនថាបាយអោសំតោមកពីអាយព្រមចាំយើងឆេងសាច់អាចាប់ពេលអង្គុលអូនមកយីអីបងខលាំនេះគ្រូហើយមិនបានអ្នកគ្រូមកឆែតប្រាំអង្គុលឲ្យដូចអញ្ចឹងបើសភ័ក្រអង្គុលដូចបែកក្បាលអ្នកគ្រូគិតមិនបណ្ដាជួនកាលរឿងដែលបានកើតឡើងហ្នឹងវាមិនជាការពិតដូចតែឯងគិតទេហើយចុះប្រឡងមកនេះសភ័ក្រអង្គុលបានធ្វើអីខ្លះដាក់ឯងស្នេហាក៏កើតឡើង
បេះដូងប្រាំងនឹកគ្នាអារម្មណ៍ត្រូវកបងក្បែរក្តីសុខមួយគ្រារួចក៏រលីឥតណីត្រឹមមួយពេលខ្លីស្នេហ៍យើងប្រជាឈឺផ្សាគ្រួសារទាំងសងមិនយល់ពីតម្លៃនៃចិត្តស្នេហាប្រកាន់មិនចង់សម្រងនឹងគ្នាស្នេហាក៏កើតឡើងបេះដូងផ្ដើមនឹកគ្នាអារម្មណ៍ត្រូវកបងក្បែរក្តីសុខមួយគ្រារួចក៏រលីឥតណីជាផ្សាគ្រួសារទាំងសងមិនយល់ពីតម្លៃនៃចិត្តស្នេហាប្រកាន់